This program has come to you from the Voice of America, Washington. Welcome to the Voice of America in Khmer. របស់ VOA ទៅតាមខែអាទិត្យទី15ខែតុលាឆ្នាំ2019ខ្ញុំសូមបញ្ជាក់ដល់អ្នកសហការីនៅក្រុមផ្សាយជាតិអាមេរិកភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington ទីកិច្ចប្រជុំលោកសៃមូនីសូមជួបតាមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ អ្នកខ្ញុំមានសេចក្តីរាយការណ៍អំពីមានក្តីសង្ឃឹមខ្លះ សម្រាប់ព័ត៌មានឯករាជ្យតាមអនឡាញនៅកម្ពុជា លោកមានបានស្ដាប់សេចក្តីលម្អិតនៃសេចក្តីរាយការណ៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយតនៅលោកសៃមុនសូមអញ្ជើញលោកមនីបាទសូមអរគុណអ្នកស្រីសុភិតទីបានកិច្ចប្រឹងប្រែងពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងជប៉ុនដែលត្រូវបានប្រកាសដោយដំណឹងពីគ្នាកាលពីថ្ងៃសុក្រដោយប្រទេសទាំងពីរនឹងក្រោយពីខលសំណឹងដល់កសិករអាមេរិកដែលនឹងត្រូវចេញទៅទិញត្រាក់ទ័រធំៗជាងមុនពីបយោងតាមប្រធានាធិបតីអាមេរិកលោកដូណាល់ត្រ